ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជាតិចំណានសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីខ្ញុំបាទម៉ូណារ៉េតក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហោះ15រោចខែបោះឆ្នាំបោះអត្តសកពុទ្ធសករាជ2055ដែលត្រូវនៅថ្ងៃទី12ខែមករាគ្រិស្តសករាជ2015 ជាដំបូងនេះសូមអញ្ជើញលោកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅសកម្មជនបកប្រឆាំងដែលកំពុងជាប់ពន្ធនាគារអះអាងថាស៊ូទ្រាំរស់ក្នុងពន្ធនាគារកុំឲ្យតែបករងសម្ពាធនយោបាយក្រុមការងារបច្ចេកទេសគណៈបកសង្គ្រោះជាតិរៀបចំឯកសារសុំសាលារាជធានីភ្នំពេញដំឡើងស្ថានីយទូរទស្សន៍ព្រះអាទិត្យ ហើយលោកដិនពុទ្ធីសង្ឃឹមថាស្លាវធននឹងដោះលែងប្តីលោកស្រីក្រោយពេលសាវនាការនៅថ្ងៃទី13ខែមករាស្អែកនេះទិន្នន័យរបស់អង្គការ NASA បង្ហាញថាអត្រាបាត់បង់ព្រៃឈើនៅកម្ពុជាលឿនជាងគេនៅទូទាំងពិភពលោករួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀត បាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានពិស្ដា សកម្មជននិងមន្ត្រីគណៈបកប្រឆាំងដប់ប្រាំពីរនាក់ដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរបានស្នើឲ្យមេដឹកនាំរដ្ឋាភិបាលចំហក្នុងពេលជួបសន្ទនាជាមួយគណៈបកកណ្ដាលអំណាចដោយត្រូវតម្កល់ផលប្រយោជន៍ជាតិជាធំពួកគេអះអាងថាស៊ូទ្រាំរស់នៅក្នុងពន្ធនាគារបន្តទៅទៀតប្រសិនបើការចរចាក្នុងពេលខាងមុខនេះស្ថិតក្រោមសម្ពាធនយោបាយឬមានហេតុផលអ្វីផ្សេងដែលនាំឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាតិជាថ្នូរអាច
rương nì. Đồng nàng riêng khả nạp bạp bạch khang mần đồ lòng bông chám, đại đặc ngọn bọt tì phù chô chuộp nè chuộp khôm chùm nguồn đọc rằm pin nè, cả tì bật khai tì đọc mùi mạc kà rà. Bằng hai sốt tất thê nì dôm chùm bố kà lẹp bóng rà bò phù kia để chặt tốc thá, nì chì mô tình nạp phiếp tâm rạp bật tê chiết, đại miên mà nô khiên lẹp bóng tê kê đầy sọc tỏa khuôn. Khai bạp nạ khả sạch, có rõ chanh phí bần tốp bọn thân nì kia bình. Lúc mau mươi nì bàn này đang thá, mà đọc bế lên nạ đầy cầm phong chuộp không tiếng đọc rằm pin nạ, cứ miên sọc cập hiệp là ở thòm đà. Bọn thái bế lớn nạ chuộp không tiếng lúc, nông miên chùm hô rừng phẳng, nông bố bà hai tờ đầy phiếp nâng phí chết thật bật tài. Lúc mau mươi nì bàn miên chùm lưu thá để xa cài chuộp không rồi bỏ phu kế, cứ thật nạ có rõm hai thòn nạ dô bài. Hai nít nông bế sở thà nạ ca nạ dô bài bàn bơ đồ phiếp bọc ở đây là vĩnh. Nạ tù mươi nạ sẽ ca tiếng ốc, nâng miên sở đầy phiếp được đàm. กรุ๊ปในรีดพิซซ่าต้องบางอย่างก่อนนะแต่ก่อนชินิจิกาก่อนมันกึศตีสิบเลยสกอตคือหมายความว่ากึศตีสุดที่ชีดเจ็ดทุ่มนะที่ให้ชีวิตเดียบให้ชีวิตเลยสุดทุ่มหรือว่าโกงมาต่อไปนี้บ้างเจ้าตัวนึงเก็บจบแกงภายในนโยบายนี่การปิดคายตีปรามะกะดารวดทำมันเตะกระทรวงมหาดไทยบ้านชายต่อพรีมพรีมจุ่มพวกการสนับสนุนระบบโลกกรรมตะขาได้จ้องไอ้เมียนจุ่มนัวระบบปะแตงปี ลิขิตต่อบิงขนมไทยแต่มวยลูกสาวเคยมีเจ้าไทยจำนวนระบบปะแตงปีไอทเวลังนกกระไรไทยดับมวยมักกระดาก็เป็นใต้ปีวิเลียเจ้าเลียในการจูบสันตินี้คือนมันตอนบานกำหนดปีหลายตีการปีจองไข่ธนูชนะปีปอนด์ประมวยลูกสาวเคยอยู่ปานในโยราธรรมนตรีนึกเกี่ยวกับธรรมนตรีกระทรวงมหาดไทยสันยาธาบอกกับเลือกสมาคมอัดฮอกบุญเนี่ยนึกไอแก่ลิขิตการรวงในโกโจบอลลุงนี่จารยา คือปะแตงปีดึงเตาจูบเนื้อลำใบร่วมมันชูใบดอกสลายขนมหรือนี่ไอ้บานฉับก่อปันไตรโรโฮมันดอกปีนี่เกณฑ์นมันตอนดังตีมูลหายดับใบแต่รวมไม่กาซอนยานี่เตาขอขานหรือเตาประไรเจดูชนิดตัวเองจุ่มวิญญาณนี่ลูกอูบีเดะประเทศเวดิกานาคตโยลเคยถ่าไปยานี่เมียนแต่ลูกซอมแรงซีเต้แต่ไอ้ดังจะบาดจริงกี่ไฟบาลูกซอมแรงซีผมเมนจะได้กู้หรือจะกู้พิกีในตัวองค์ขนมกาจอจ้า ก็ปัจจัยขนมธนาจิมีดักนวลปะลูกโยนเคยถ่ายางนาการสำไรเจ็ดขนมเรือนี่เจียมันพอดปีกาปีกรูจะบอลจิมวยไม่ดักนวลปะรูปในเหล่าก็สุดไปมีการขาดสำไรเจ็ดนวลปะทั้งกันเลยทองก่อนยังก่อนมันจะมีนักตุ้งลูกสังกาลอยจานนะยังวันสั้นมีต้องการไม่ได้ตาจูบคลีเรื่องมันมีแต่ตุ้งเรื่องอยู่ไว้อย่างนั้นมีไหนก็ได้ส่งไปแต่ตุ้งเรื่องอยู่ไว้ลงแต่ตุ้งเรื่องที่เราจะต้องรู้ตัวอังบาปอะไรก็ไม่แต่ก็อังดุไตก็อังยินตาดุไตหรือไม่ก็ การวิพีระบอลลูกอูบีเดนี่คือหาตัวบันเตจปิกาอาอังระบอลลูกตอกไอสารและจีเนนอมเพียระบอลปะกันดำนายเนนอมเพียรูปนี้ทุลักบรรเจ้าทาลูกซอมแรงสีและจีพิกีดอกสลายขนมเดือนนโยบายนิติเฮ้ย
ថាត់ក្រុមហេតផលលីហើយបើទោះជាលោកសំរងស៊ីខំព្យាយាមលោឡានៅខាងក្រៅបែបណាក៏មិនចេះអធិពលអាក្រក់ណាមួយដល់ការចរចារបស់បាក់ទាំងពីរទៀតនោះឡើយយ៉ាងណាក្នុងដំណាក់ការចុងក្រោយនេះលោកសំរងស៊ីដែលត្រូវបានរដ្ឋាភិបាលហាមឃាត់មិនអោយចូលស្រុកវិញបានប្រើវោហារសាស្ត្ររិះគន់ដោយមិនសច្ចាយមាត់ទៅលើរដ្ឋាភិបាលផ្ទួនផ្ទួនមានពេលខ្លះមេបកប្រឆាំងរូបនេះបានហៅរដ្ឋាភិបាលថាជារដ្ឋាភិបាលដែលជើងភ្លើងមាន់ថ
ពលរដ្ឋនៅក្នុងស្រុកបានចូលរួមក្នុងការចរចាជាមួយគណៈបកប្រឆាំងមណ្ឌលកំពង់ចាមដែលដឹកនាំប្រតិភូចូលជួបនៅជាប់គឺក្នុងបំណងចង់ឲ្យបកប្រឆាំងបែកបាក់និងចោះទុនខ្សោយប៉ុណ្ណោះពាក់ព័ន្ធរឿងនេះលោកអ៊ូវីដែលយល់ឃើញថាមជ្ឈបាយដែលល្អបំផុតក្នុងការផ្សះផ្សាផ្នែកនយោបាយដែលកំពុងជាប់គាំងនៅពេលនេះគឺមានតែសម្រាប់សម្រួលរវាងអ្នកនយោបាយនិងអ្នកនយោបាយប៉ុណ្ណោះ កិច្ចមន្ត្រីនេះលោកអ៊ូវីដែលយល់ឃើញថាមជ្ឈបាយដែលល្អបំផុតក្នុងការផ្សះផ្សាផ្នែកនយោបាយដែលកំពុងជាប់គាំងនៅពេលនេះគឺមានតែសម្រាប់សម្រួលរវាងអ្នកនយោបាយនិងអ្នកនយោបាយប៉ុណ្ណោះកិច្ចមន្ត្រីនេះលោកអ៊ូវីដែលយល់ឃើញថាមជ្ឈបាយដែលល្អបំផុតក្នុងការផ្សះផ្សាផ្នែកនយោបាយដែលកំពុងជាប់គាំងនៅពេលនេះគឺមានតែសម្រាប់សម្រួលរវាងអ្នកនយោបាយនិងអ្នកនយោបាយប៉ុណ្ណោះ បានលោកអ្នកនាងជាទីមេត្រីតើលោកអ្នកនាងបានទៅពិនិត្យមើលឈ្មោះបោះឆ្នោតហើយឬនៅបើមិនទាន់ទេសូមលោកអ្នកនាងអញ្ជើញទៅពិនិត្យឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតដែលគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតឬហៅកាត់ថាកោជបបិទផ្សាយនៅតាមសាលាឃុំសង្កាត់របស់លោកអ្នកនៅទូទាំងប្រទេសចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី14ខែមករាប្រសិនបើលោកអ្នកនាងឃើញមានការកត់ត្រាទិន្នន័យរបស់ខ្លួនមិនត្រឹមត្រូវការបាត់ឈ្មោះការលុប
ដែលដឹកនាំប្រតិភូចូលជួបនៅជាប់នឹងនាក់នយោបាយប៉ុណ្ណោះក្នុងករណីមិនពេញចិត្តចំពោះសេចក្តីសម្រេចរបស់សាលាឃុំសង្កាត់លោកអ្នកនាងអាចប្តឹងទៅកោះចុះបនិងក្រុមប្រឹក្សាធម្មនុញ្ញទៀតបាន បាទលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងកំពុងតែស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្រុមបច្ចេកទេសទូរទស្សន៍ព្រះអាទិត្យដែលរៀបចំឡើងដោយគណៈបកសង្គ្រោះជាតិកំពុងរត់ឯកសារដំឡើងអង្គតែនផ្សាយទូរទស្សន៍នេះនៅទីតាំងថ្មីមួយទៀតក្នុងរាជធានីភ្នំពេញក្រោយពីអភិបាលខេត្តកណ្ដាលមិនអនុញ្ញាតឲ្យដំឡើងអង្គតែននៅក្នុងក្រុងតាខ្មៅកាលពីឆ្នាំ2016អ្នកខ្លា
នឹងមិនមានបញ្ហាអ្វីទេព្រោះថាគណៈបកទាំងពីរបានព្រមព្រៀងគ្នារួចទៅហើយអំពីគ្រោងការបង្កើតទូរទស្សន៍ព្រះអាទិត្យរបស់គណៈបកប្រឆាំងនេះលោកទីនសាការីយ៉ារីកាជំនវិញព័ត៌មាននេះក្រុមការងារបច្ចេកទេសរបស់គណៈបកសង្គ្រោះជាតិ ក្រុងនឹងបញ្ជូនលិខិតស្ដីពីការរៀបចំដំឡើងស្ថានីយទូរទស្សន៍ព្រះអាទិត្យឬសាន់ធីវីទៅសាលារដ្ឋាភិបាលភ្នំពេញនៅពេលឆាប់ៗនេះដើម្បីស្នើសុំដំឡើងអង្គការទូរទស្សន៍និជ្ជិតថ្មីម្ដងទៀតមន្ត្រីនាំពាក្យគណៈបកសង្គ្រោះជាតិលោកយ៉ែមពញរិទ្ធដែលជាអ្នកទទួលបន្ទុកលើការរៀបចំដំឡើងទូរទស្សន៍នេះឲ្យដឹងនៅថ្ងៃទី11មករាថាក្រុមហ៊ុនដែលទទួលវិនិយោគស្ថានីយទូរទស្សន៍ព្រះអាទិត្យនិងដំឡើងអង
ក្រុមហ៊ុនបានបញ្ជាក់ពីទីតាំងថ្មីនេះនៅឡើយទេអើចេគេទទួលស្គាល់ប្លង់នឹងហើយតែយើងនឹងដាក់ស្នើសុំការអនុញ្ញាតតម្លាងអង្គតែនព្រមហើយនៅពេលដែលបានការអនុញ្ញាតតម្លាងអង្គតែនគឺនឹងចាប់ដើមបាននឹងបើកការដ្ឋានការក្រុងដាលីខិតស្នើសុំតម្លាងអង្គតែនទ្រទ្រង់ព្រះអាទិត្យជាថ្មីម្ដងទៀតនេះនៅក្រៅពេលអនុញ្ញាតហោខែកណ្ដាល មិនអនុញ្ញាតឲ្យក្រុមបច្ចេកទេសលើកអង្គតែនទ្រទ្រង់ព្រះអាទិត្យនៅក្នុងភូមិស្ទឹងជ្រៅសង្កាត់ដើមមានក្រុងតាខ្មៅកាលពីខែមេសាឆ្នាំ2016ក្រុមហេតផលថាមានការតវ៉ាចំទាស់ពីប្រជាពលរដ្ឋចំនួន20មួយនាក់ក៏ប៉ុន្តែគណៈបក្សសង្គ្រោះជាតិបញ្ជាក់ថាអាញាធរខេត្តកណ្ដាលមិនអនុញ្ញាតឲ្យលើកអង្គតែនទ្រទ្រង់នេះជាហេតផលនយោបាយច្រើនជាង ចំពោះទីតាំងថ្មីនេះវិញថ្មីត្បិតតែលោកយ៉ែមពញរិទ្ធមិនទាន់បានបញ្ជាក់ថាទីតាំងនៅកន្លែងណាច្បាស់លាស់ក្តីតែលោកអះអាងថាទីតាំងថ្មីនេះគឺជាដីវាលស្រែដែលមានចម្ងាយប្រមាណជា8គីឡូម៉ែត្រពីរមណីយដ្ឋានវត្តភ្នំលោកបន្ថែមថាដីនេះជាដីសកម្មជនគណៈបក្សសង្គ្រោះជាតិផ្ដាល់ជូនហើយឥឡូវនេះគណៈបក្សបានធ្វើប្លង់រឹងរួចរាល់ហើយអ្នកខ្លោមមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថា ការដំឡើងអង្គតែននឹងស្ថានីយទូរទស្សន៍ព្រះអាទិត្យមិនមែនជារឿងពិបាកនោះទេបើសិនជារដ្ឋាភិបាលពិតជាមានឆន្ទៈឲ្យគណៈបកប្រឆាំងមានទូរទស្សន៍ព្រះអាទិត្យមែននោះលោកពន្យល់ថាអង្គតែនក្រុមហ៊ុនទូរទស្សន៍ជាច្រើននិងអង្គតែនទូរទស្សន៍មួយចំនួនទៀត
มันได้ลือทางเป็นปัญหาในเปิดปุ่มเกย์สมการอันยันเลือกองค์ไตในตี อันนี้เสียใจจะเรื่องอะไรที่ตระหนักในการใช้นโยบายในเรื่องประจำเมืองของอย่างเป็นปีไปอย่างตะกินว่าฟันเชียการชุมชุมเนี่ยนี่มีหนังมีเชียนแต่ละกาอ่อโยตรมจะเลยการบังเดงไตรสุดมันโดนอย่างไตรโคจรบอลตรงกลางสกัดเตียนเดบอฮ์ชนะปะตะช่างพองนะเพียงแต่ทาเป็นลื้อในการประกาศตัวตัวประหยัดนั้นอาจจะเชียร์ตระหนักการประตูกระนั้นปะประช่างมันรีบจำกลุ่มโรงตัวตัวประหยัดนี่ กลายปีคณะปะจอบชนะแต่งปีบานพร้อมเปลี่ยนเลยการไปจับจำนวนนโยบายการปิดไงตีมาภายปีกะกระดาชนำปีปอนด์บุญกลุ่มร่งจำนายเลยการบังการตัวตัวแปรตัดนี่กลายปลาประทาวิกาประมาณเชียร์ใบเลียนดอลลาร์สหรัฐอเมริกมกตัวเปลี่ยนนี่ทำวิกาดากระนาปะประชังตัวบ้านปีกาบริจาอรบสาธารณชนเมียนจำนวนเชียงจัดสมเมินดอลลาร์สหรัฐอเมริกขยมตินสักการะอาซิสไรเปลี่ยนในพนมเปญลูกนันเองจิตีมิตรัย ตากระนาปะกันอำนาจเพื่อไว้คละได้บรรดาหลายบัดบ้องอาสนะรัฐเพียแต่การกระนาปะประชังลูกนันเนี้ยหนังบ้านสับวัดพิพิธนี่ในกรอยปอร์มินประจำทั้งไงเนี่ยเป้บันทึกจิตนี่บ้านลุนในเนี้ยจิตติเมตรัยกรมครัวซาประเทียนสมาคมปงรังเศรษฐกิจกลางประปวนกัมพูชีลูกเดินปุถีอัมพีวเนียวอายอาญาทอมีนสมัติกิจในกรงปลายแปดหนึ่งตลากาเลิกแรงการเจ้าประกันหนังดัชเลนลูกไอมีนสไรเพียบเวง แพทย์เยอรมันลงดันปุถีเกลือลงใส่โฮมเชียนบานทลายปรับอาซีสไรกาปีไทยปุตตีดับมวยไข่แมกราธาพัดได้ลงใส่เหมือนบานบากลานบกหลกเชียนปิสต์นีรองปอปปลีอันตาประเวชเจาะทวีอันตรายเชียนปลายแปดโดยการจัดประกันนุตีให้มายางเตี้ยพัดได้ลงใส่ซับไงกับปงมีนจุงงือขนมปนตะเนียเกียนุเตี้ยพอง การเปลี่ยนเนียวนี้สลับเปลี่ยนได้สลาวท้อกรุงหนึ่งบักสะวนากาหรือบันดังสมในกราวคมระบอบประเทียนสมาคมปงเริงเศรษฐกิจกราวประปวนการไปจีลกเดินปุถีในไงตีดับใบแมกกะร่าขังหมกลกใส่โฮมเชียนสังคมท้าตลากาไอหนึ่งดัชเลนประเดี๋ยวลกใส่ไอเมียนใส่เพียบหลังเวงดอยยงเลือแฮดกาเจ๊ะสดงหนึ่งสะใส่แต่บานเคยแฮดกาหนุบตัวพเนจแต่บานโจลบัมพลือขนมตลากาหรวยหาย ลูกใส่บรรทออทางกรมครัวซาลูกใส่หนึ่งมันบรรทอรอกแฮดพอลหรือขอเตยยังนาเตียนุเต้บัสันจิลูกเดินปุถีเตาบานบอลเลนหมกเวงนู่ตมอตะกัดรวยตัวไอ้แก่บ้องในเชื่อมกัดเลยขนมปุ่นตะเนื้อเพี้ยนั่นคือกัดชื่อกัดเมียนถือให้ย้อมเตาหนังเมียนไอ้แต่เมียนอ่ะตักในตักบอลน่ะไปแต่ตอนนั้นนั่งจังเมียนกับนัดไอ้กัดชาจังดังดอเนี่ยจังไอ้เต้ยิ่งตมอตะลูกปลาตาบอลเลนไปเชื่อมเตาบ้านนั่ง แต่ตอนขนมเรื่องนี้ได้สะใสใบเนี่ยได้สัตว์ในขนมแฮดกาปตัวระเวียงประเทียนสมาคมปงเริงเศรษฐกิจกลางประปวนกัมพูชีหนึ่งนี้รองปลีอันตาประเวมันเนี่ยในจระเวียปรุมดานอันตรายจิตปลอยแปดนู้บานโจลบัมพลือตามกาก็หายระบาดใจกรมสลาดดมบงแคดบันตีมินเจจีบันตอบันตอบคณีกาปีไงตีดับไข่แมกกะร้ากันลองหมอก สะใส่มือรูปบ้านไอ้ดังกรอยเจนปีทเวอร์สะเคยกำเนอไอสลาดดมบงไข่ขนมสมนมเรืองลูกเดินปุถีนุท้าหลานระบอบลูกเดินปุถีเหมือนบานบากบกลูกเชียนปิสนุตีหายสะใส่นุก็บานอมเปี้ยวนิวไอ้ดัชเลนลูกเดินปุถีไอ้เมียนสไรเพียบเวงบานลุนในเนียนจิตติเมตรัย แนะจับจุ่มรอยอ้อยองกาสังคมสิเวลยกจัดตกดักสวายรอกซีเพลเพนเหมือนเนี่ยได้สลับโดยลงตึกคลอยเปย์ทะเลตึกตุนเลซาเนเปย์ได้กรมสันติสกันโดนปิงดังจับบองใส่ระบอบสตรีได้ลงตึกสลับเลือกลางปีเพียบเหมือนจะบ้าล้วขนองกาดักปีพดังการในนี้โดยสำอางปีกองวัดทนเทียนหนึ่งมันดังท่าไอโรคยุติทว่าบานตามระเบียบหน้าสลับเปย์ได้อัญญาท้อสัญญาพัดดอลจุ่มนุยกดพกงครัวซา กรมองค์การสังคมสิเวลกาเปียสสตรีรอกซีเพลเพสอ้างทามหนึ่งเหมือนบ้าบังเจ้าการในนี่เลยเนี่ยสไรโซจีวีรีกาพอดเมียนนี่ในยุคปัจจุบันองค์การกรมในฉบับกาเปียสสุดกัมพูชีบัญเจพาขนงสนมเรื่องปรุงตัวเป็นสาธารณชนแต่องค์การสังคมสิเวลอาจดับเปียบันดังสไฟโรยเตทว่าดาจุนโรงครัวสตรีรอกซีเพลเพสมันเนี่ยชมพันสกุลที่ฮาวสไรมา ระบ้านเนี่ยเคยหายกากาประยุกต์ทางอาตัดตีมวยไข่หมากกระชั้นปีปอนด์ดับปรำปีเลือกหลังถาตระกรมสันติศกระบ้านสลักคันดมเป็นยิจรานเนี่ยดึงจับประหดลิงแผลตึกนึกบ้านลงตึกสลับเลือกปีนี้เมียนอาอังท้าสันติศกในบ้านดึงยิงตะดอนหมดตุลีซับตรังส่วนคางไกรกรมปรึกษาอภิวัตกัมพูชีนุบ้านดีแรงมันอ้อยเมียนเนี่ยช่วยใส่ม้าแทนติด
នាយកប្រតិបត្តិអង្គការក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាលោកហុងកំសួនមានប្រសាសន៍ថាក្នុងសំណុំរឿងប្រមត្តនគឺចាំបាច់ណាស់ដែលត្រូវរកយុត្តិធម៌ឲ្យជនរងគ្រោះ ទោះបីមានសំណងប្រចាំខែប្រចាំខែចិញ្ចឹមក្មេងយ៉ាងនេះវាជារឿងមនុស្សធម៌របស់រដ្ឋាភិបាលទេប៉ុន្តែបាត់ល្មើសកើតឡើងគឺនៅលើសន្តិសុខមួយណានោះដែលបានតែងជាស្ថិតស្លាប់ហើយមិនឲ្យគេទៅជួយសង្គ្រោះជីវិតនោះសច្ញាតរបស់ប៉ែនសុគន្ធាលើកឡើងថាគាត់មិនចង់ប្រឹងដល់អ្វីទេនៅពេលនេះម្យ៉ាងមិនសូវយល់ដឹងពីផ្លូវច្បាប់ម្យ៉ាងមិនសូវមានប្រាក់កាសដើម្បីតបតាំងតាមផ្លូវច្បាប់សច្ញាដដែលឲ្យដឹងថ
ដែលបានជួយលោកបរិភោគតែឲ្យគាត់នឹងកូនប្រុសពីការវ័យ6ឆ្នាំរបស់ស្រីម៉ៅព្រមទាំងបានសន្យាថានឹងប្រោតប្រាក់ចំនួន200ដុល្លារជារៀងរាល់ខែក្នុងរយៈពេល13ឆ្នាំដែលជាប្រាក់ជួយឧបត្ថម្ភចិញ្ចឹមក្មេងនិងព្យាបាលជំងឺបងស្រីរបស់ស្រីម៉ៅគឺអ្នកស្រីប៉ែនមេងគីថ្លែងប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាគ្រួសារលោកស្រីពុំមានលទ្ធភាពផ្ដល់ទេ ក្រមាន់មកបាវតក្បាត់ក្រហមទៅសុខលោហើយមានមីមានស្ត្រីមានកដោះគោមានពួនមានកម្មាមានមុងអញ្ចឹងហើយលុយចាំមកអូនមកខែ100ហើយលុយទៅចាក់ឆ្នាំជើងវានឹងមក100 200ចាបើយើងប្រដឹងគិតសំខាន់យើងអត់មានលុយច្រើនហើយណាមួយយើងអត់មានខកតាងសុខកត់ណ៎យើងបានអត់ត្រឹមហើយទី2មកដល់យើងមានខកតាងណាឆ្លើយតបករណីនេះ អ្នកគ្រប់គ្រងការិយាល័យអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាប្រតិអញ្ញាជាអ្នកដែលទទួលខុសត្រូវនៅក្នុងករណីដែលមានបទល្មើសនិងការសង្ស័យពាក់ព័ន្ធដល់ទីទៀតលោកទទួលស្គាល់ដែរថាអង្គការសង្គមស៊ីវិលនិងសាធារណជនអាចដាក់បណ្ដឹងបរិហាបានប្រសិនបើប្រតិអញ្ញាពុំមានចំណាត់ការករណីនេះចឹងបណ្ដឹងបរិហានឹងអ្នកណាក៏បានដែរក៏អាចចូលក្នុងការបណ្ដឹងដើម្បីឲ្យប្រតិអញ្ញាគាត់ធ្វើការនៅក្នុងរឿងទ
ញលោកលីសផាណាបាននៅឡើយទេនៅថ្ងៃទី11ខែមករាចំពោះអង្គការសង្គមស៊ីវិលធ្វើការងារការពារការបំពានសិទ្ធិអ្នករកស៊ីផ្លូវភេទលើកឡើងថាគេនឹងមិនបោះបង់ករណីនេះទេប៉ុន្តែក៏មិនបញ្ជាក់ថានឹងដាក់បណ្ដឹងជាក់លាក់នៅពេលណាឡើយប្រធានបណ្ដាញការងារស្ត្រីរួមរំគ្នាអ្នកស្រីពេជ្រពូឡែតមានប្រសាសន៍ថាក្រុមអ្នកស្រីនឹងរិះរោមមធ្យោបាយធ្វើយ៉ាងណាអាចរកយុត្តិធម៌ឲ្យនារីរងគ្រោះបានផងនឹងអាចទប់ស្កាត់មិនឲ្យមានរឿងបែបនេះកើតឡើងលើស្ត្រីដទៃទៀតបានផងអញ្ចឹងហើយបានជាយើងរៀងធ្វើការគិតឲ្យបានវែងឆ្ងាយហើយស៊ីជម្រៅបន្តិចតទៅទៅនឹងការចាប់យកករណីអីមួយមកធ្វើពួកយើងក៏មិនមែនថាចង់ឲ្យមានដូចខ្ញុំនិយាយពីដើមអញ្ចឹងមិនមែនថាចង់ឲ្យបានយុត្តិធម៌ទៅសម្រាប់អ្នកហ្នឹងឯងសម្រាប់អ្នកផ្សេងទៀតព្រោះវានឹងអាចកើតលើអ្នកផ្សេងទៀតក្រោយពីធ្លាក់ទឹកកាលពីយប់ថ្ងៃទី1ខែមករាសពរបស់នាងប៉ែនគុន្ធាត្រូវគេស្រង់បាននៅក្បែរស្ពានច្បារអំពៅរបាយការណ៍របស់ប៉ូលីសបានបញ្ជាក់យ៉ាងខ្លីថានាងបានស្លាប់ដោយលង់ទឹកភ្លាមៗនោះសាច់ញាតិបានអំពាវនាវរកយុត្តិធម៌សម្រាប់នាងប៉ែនសុគន្ធាជាពិសេសរកជំនួយជួយទៅដល់កូនប្រុសពិការរបស់នាងនាងខ្ញុំសុកជីវីអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីទិន្នន័យរបស់អង្គការ NASA ដែលទើបចេញផ្សាយបង្ហាញថាព្រៃឈើនៅប្រទេសកម្ពុជាកំពុងបាត់បង់យ៉ាងខ្លាំងហើយកម្ពុជាស្ថិតនៅក្នុងក្រុមប្រទេសដែលមានអត្រាការកាប់ព្រៃឈើលឿនជាងគេបំផុតនៅក្នុងពិភពលោកទោះជាយ៉ាងណាក្តីក្រសួងបរិស្ថានកម្ពុជាថ្លែងថារដ្ឋាភិបាលកំពុងទប់ស្កាត់ការកាប់ព្រៃឈើយ៉ាងម៉ឺងម៉ាត់សូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសានសែលជុំវិញព័ត៌មាននេះអង្គការ NASA នៅសហរដ្ឋអាមេរិកដែលជំនាញខាងផ្នែកលំហអាកាសបានបោះពុម្ពផ្សាយរូបភាពដែលថតដោយផ្កាយរណបដោយប្រើបច្ចេកវិទ្យា Landsat រូបភាពបានបង្ហាញពីទិន្នន័យព្រៃឈើដែលគ្របដណ្ដប់នៅប្រទេសកម្ពុជានៅឆ្នាំ2000និង2015តាមរយៈរូបភាពនេះកម្ពុជាបានបាត់បង់ព្រៃឈើចំនួន 14.4% ឬជាង 1,400,000 ហិកតាក្នុងមួយឆ្នាំមួយឆ្នាំ NASA ឲ្យដឹងថាព្រៃឈើក្នុងតំបន់ព្រៃការពារក៏ត្រូវបានគេកាប់បំផ្លាញដែរក្នុងរយៈពេលជាងមួយទសវត្សរ៍មកនេះព្រៃឈើភាគច្រើនត្រូវបានគេកាប់ដើម្បីរៀនធ្វើចំការកៅស៊ូនិងដើម្បីយកឈើប្រណិតអ្នកស្រាវជ្រាវដែលបានប្រើទិន្នន័យពីរូបភាពផ្កាយរណបនិងទិន្នន័យវិភាគផ្នែកសេដ្ឋកិច្ចដទៃទៀតគូបញ្ជាក់ថាបំរែបំរួលតម្លៃជ័រកៅស៊ូលើទីផ្សារអន្តរជាតិនិងការកើនឡើងឆាប់រហ័សនៃការផ្ដល់ដីសម្បត្តិជាមូលហេតុចម្បងពន្លឿនការបាត់បង់ព្រៃឈើនៅកម្ពុជា
រដ្ឋាភិបាលកម្ពុជាផ្ដល់ដីសម្បត្តិឲ្យក្រុមហ៊ុនក្នុងស្រុកនិងបរទេសដើម្បីធ្វើចំការកសិកម្មការផលិតឈើប្រណិតជាដើមអ្នកស្រាវជ្រាវបានរកឃើញថាព្រៃឈើនៅក្នុងដីសម្បត្តិបាត់បង់លឿនជាងព្រៃឈើដែលនៅក្រៅដីសម្បត្តិចន្លោះពី អង្គការណាហ្សាបញ្ជាក់ថាបើទោះជាប្រទេសជាច្រើនទៀតកំពុងបាត់បង់ព្រៃឈើជាច្រើនហិកតាជាងកម្ពុជាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្តីក៏ប៉ុន្តែការកាប់ព្រៃឈើនៅកម្ពុជាមានសភាពខ្លាំងក្លាជាងក្នុងមួយឆ្នាំមួយឆ្នាំប្រទេសសេរីលីអូនបាត់បង់ព្រៃឈើចំនួន12.6%មាដាហ្គាស្កា 8.3%អ៊ុយរ៉ាហ្គាយ 8.1%និងប៉ារ៉ាហ្គាយ 7.1%ខ្ញុំសានសែលអាស៊ីសេរី បានលោកនៅនាងជាទីមេត្រីគណៈកម្មការសហគមន៍ព្រៃឈើសាមគ្គីភ្នំជាំលូស្ថិតនៅក្នុងឃុំតកែនស្រុកឈូកខេត្តកំពតសម្ដែងការសោកស្ដាយចំពោះសាលាដំបងខេត្តកំពតដែលបានសម្រេចតម្កល់សំណុំរឿងដែលពួកគាត់ប្តឹងបុគ្គលមួយចំនួនដែលបានកាប់រានក្នុងឈូឆាយដីព្រៃសហគមន៍យកមកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនលោកយ៉ងចន្ទរារាយការណ៍ជុំវិញព័ត៌មាននេះ ប្រធានសហគមន៍ព្រៃឈើសាមគ្គីភ្នំចំលូលោកមុំផាតថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី11ខែមករាថាលោកនិងគណៈកម្មការសហគមន៍ខកចិត្តដែលតុលាការខេត្តកំពតមិនចាត់ការលើពាក្យបណ្ដឹងរបស់សហគមន៍លោកថាដីព្រៃសហគមន៍ជាច្រើនហិកតាត្រូវបានបុគ្គលមានលុយនិងមានអំណាចឈូសរានយកធ្វើជាកម្មសិទ្ធិជាបន្តបន្ទាប់ដោយមិនមានចំណាត់ការណាមួយពីអាជ្ញាធរឡើយហើយនៅពេលគណៈកម្មការសហគមន៍ដាក់ពាក្យបណ្ដឹងតុលាការបែរជាសម្រេចមិនចាត់
ព្រោះការងារនេះມັນទទួលបានប្រាក់កម្រៃហើយថែមទាំងມັນទទួលបានការលើកទឹកចិត្តពីអាជ្ញាធរថ្នាក់លើថែមទៀត លោកមុំផាត់បញ្ជាក់ថាសកម្មភាពការបរៀនដីព្រៃសហគមន៍នេះបានកាត់ឡើងតាំងពីឆ្នាំ2012ហើយមកទល់នឹងពេលបច្ចុប្បន្នលោកបានស្មានថាទំហំដីនិងធនធានព្រៃក្នុងសហគមន៍អាចបាត់បង់ប្រហែលជា 80%កាលពីខែមីនាឆ្នាំ2016គណៈកម្មការសហគមន៍បានពឹងពាក់សមាគមអាត6ឲ្យជួយផ្នែកច្បាប់ដើម្បីដាក់ពាក្យប្តឹងបុគ្គលមួយចំនួនដែលពាក់ព័ន្ធនឹងសកម្មភាពខុសច្បាប់ទាំងនេះ ទោះបីជាយ៉ាងណានៅពាក់កណ្ដាលខែធ្នូឆ្នាំ2016កន្លងទៅតុលាការខេត្តកំពតបានសម្រេចដំកល់សំណុំរឿងនេះទុកឥតចាត់ការនិងបើកសិទ្ធឲ្យសមាជិកសហគមន៍និងមន្ត្រីអង្គការសង្គមស៊ីវិលប្តឹងសារទុកទៅសាលាឧទ្ធរ៍តំណាងអัยការអមសាលាដំបងខេត្តកំពតលោកខៃសំផស្សនៅថ្ងៃទី11ខែមករាបន្ទាន់អាចបញ្ជាក់ពីមូលហេតុនៃការសម្រេចនេះបាននៅឡើយដោយលោកបញ្ជាក់ថាកំពុងជាប់រវល់ជុំវិញរឿងនេះ មន្ត្រីស៊ើបអង្កេតសមាគមអាតហុកប្រចាំខេត្តកំពតលោកហេងភិរៈថ្លែងថាពាក្យបណ្ដឹងរបស់សហគមន៍មានភស្តុតាងរឿងមាំដូចជាបង្គោលសហគមន៍ដែលត្រូវគេឈូសរំលំនិងព្រៃសហគមន៍ដែលត្រូវគេបំផ្លាញជាដើមដែលគួរតែត្រូវបានតុលាការយកជាមូលដ្ឋានក្នុងការចោទប្រកាន់ជនប្រព្រឹត្តប៉ុន្តែតុលាការបានសម្រេចមិនចាត់ការរឿងនេះទៅវិញលោកចាត់ទុកថានេះគឺជារឿងអយុត្តិធម៌សម្រាប់សហគមន៍
ទៅថ្នាក់របស់បើមិនមានចំណាត់ការផ្លូវច្បាប់ពីតុលាការទៅលើអ្នកដែលមានប្រាក់អ្នករាជអំណាចហ្នឹងទេខ្ញុំគិតថាប្រិយសហគមន៍ហ្នឹងគឺនឹងអស់ជាមិនខានអញ្ចឹងបើសិនជាតុលាការមានការចាត់ការទៅលើមន្ត្រីឬក៏អ្នកមានអំណាចអ្នកមានលុយហ្នឹងធ្វើឲ្យប្រជាពលរដ្ឋឃើញថាពិតជាមានការអនុវត្តច្បាប់អញ្ចឹងគាត់ក៏មិនហ៊ានដែរមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះអំពាវនាវដល់អាជ្ញាធររគ្រប់លំដាប់ថ្នាក់ ឲ្យអនុវត្តសរាចរណែនាំលេខ05របស់រដ្ឋាភិបាលដែលលើកទឹកចិត្តឲ្យសហគមន៍មូលដ្ឋានអង្គការសង្គមស៊ីវិលនិងអ្នកពាក់ព័ន្ធនានាចូលរួមទប់ស្កាត់និងលុបបំបាត់បទល្មើសធនធានធម្មជាតិគ្រប់ប្រភេទនៅក្នុងតំបន់ការពារនិងតំបន់អភិរក្សធម្មជាតិឲ្យមានប្រសិទ្ធភាពសហគមន៍ព្រៃឈើសាមគ្គីភ្នំចំលូត្រូវបានបង្កើតឡើងនៅឆ្នាំ2006ដោយមានការទទួលស្គាល់ពីអាជ្ញាធរខេត្តកំពតសហគមន៍នេះមានផ្ទៃដីជាង1600ហិកតាស្ថិតក្ន
ដែលមានប្រជាជនរស់នៅក្នុងតំបន់ដីសណ្ដរបស់អង្គការណាហ្សានៅសហរដ្ឋអាមេរិកដែលជំនាញខាងផ្នែកលំហអាកាសបានបោះបង់ការកែសុខឈុកហេតុកម្ពូតសហគមន៍ប្រជាមួយនេះគឺជាទីអាស្រ័យផលរបស់ប្រជាពលរដ្ឋរាប់ម៉ឺននាក់ដែលរស់នៅក្នុងភូមិស្រកានេះភូមិត្រពាំងរុនភូមិត្រពាំងក្ដីនិងភូមិជ័យសេនានៃឃុំតាកែនស្រុកឈុកហេតុកម្ពូតគណៈកម្មការសហគមន៍បញ្ជាក់ថាពួកគេកំពុងសិក្សា នឹងពិនិត្យផ្នែកច្បាប់បន្ថែមទៀតដើម្បីផ្ដឹងសារទុកទៅសាលាអូតូបន្តទៀតនៅពេលផ្ឆាប់ឆាប់ខាងមុខនេះខ្ញុំចងចន្ទរាអាស៊ីសេរីភ្នំពេញបានលោកអ្នកនាងជាទីមេត្រីនៅឯខេត្តស្ទឹងត្រែងឯណោះវិញជនជាតិដើមភាគតិចគួយរស់នៅឃុំសំអាងស្រុកថ្លាបរិវត្តដែលធ្លាប់ផ្ដល់ព័ត៌មានពីការកាប់បំផ្លាញព្រៃឈើនិងភាពអសកម្មរបស់អាជ្ញាធរមូលដ្ឋានទៅប្រព័ន្ធផ្សព្វផ្សាយ ត្រូវមេប៉ោះរដ្ឋបាលឃុំសំអាងក៏ហៅមកសួរនាំនិងបង្គាប់ឲ្យផ្ដិតមេដាយកាលពីថ្ងៃទី8ខែមករាមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សចាត់ទុកករណីនេះថាជាការបំបាក់ស្មារតីដល់អ្នកគាំពារសម្បត្តិធម្មជាតិនិងគម្រាមកំហែងសិទ្ធិជនជាតិដើមភាគតិចលោកម៉ែនសុធីរាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចគួយសម្ដែងការមិនសប្បាយចិត្តចំពោះមេប៉ោះឃុំសំអាងបានកោះហៅលោកឲ្យស្រាយបំភ្លឺរឿងផ្ដាល់ព័ត៌មានដល់ប្រព័ន្
រីប្រອບនៅថ្ងៃទី11មករាថាមេប៉ុខឃុំសំអាងលោកកុងស៊ីណាបានក៏ហៅលោកឲ្យចូលស្រ័យបំភ្លឺរឿងលោកផ្ដាល់ព័ត៌មានទៅប្រព័ន្ធផ្សព្វផ្សាយថាប្រៃឈើចិត្ត3000ហិកតាត្រូវបានគេកាប់រៀនយកដីនៅរយៈពេល4ឆ្នាំចុងក្រោយនិងបង្គាប់ឲ្យលោកផ្ដិតមេដាយទទួលស្គាល់ថាប្រៃចិត្ត3000ហិកតានោះពិតជារងការកាប់បំផ្លាញ លោកបន្តថាក្រោយពីការសាកសួររួចមានអ្នកបាលម្នាក់ទៀតបានបង្ហើបថាប្រសិនបើរកឃើញថាដីព្រៃសហគមន៍និងព្រៃត្រៀមបំរុងរបស់រដ្ឋបាលឃុំសំអាងត្រូវបានគេកាប់ខ្វះតែមួយហិកតាទើបគ្រប់3000ហិកតាគេនឹងប្រឹងលោកដាក់គុក ឯតួស្គាល់ថារយៈកាល4ឆ្នាំនោះអស់ដីជិត3000ហិកតាមែនទេតាមែនមានតាវិលខ្ញុំនិយាយតែចង់ប៉ុណ្ណឹងលោកអុកម៉ៅបន្ថែមថាមេឃុំសំអាងលោកញៀនផនក៏ធ្លាប់គម្រាមលោកដូចគ្នាដែរថាបើមន្ត្រីជំនាញរកឃើញថាដីព្រៃនៅតំបន់នោះត្រូវបានគេកាប់បំផ្លាញមិនគ្រប់3000ហិកតានិងប្រឹងលោកដាក់គុកពីបទបរិហាកេរ្តិ៍ អស់លោកឯងធ្វើនឹងវាត្រូវតែឡើយគេកាប់នៅជើងនោះលោកឯងនៅតែឡាច់ងើមមិនឃើញអាស៊ីស្រីមិនអាចតាក់ទងមេប៉ោះសំអាងលោកកុងស៊ីណាដើម្បីសុំការបំភ្លឺបញ្ហានេះបានទេនៅថ្ងៃទី11មករាចំណែកមេឃុំសំអាងលោកញៀនផនបានបដិសេធថាលោកពំបានគម្រាមកំហែងពលរដ្ឋដោយការចោទប្រកាន់នោះទេលោកទទួលស្គាល់ថាប្រៃឈើនៅតំបន់នោះ ពិតជារងការកាប់ទន្ទ្រានក៏ប៉ុន្តែលោកពុំប្រកាសថាមានទំហំប៉ុណ្ណាដែរលើពីនេះលោកធ្លាប់បានផ្ដល់ដំណឹងបញ្ហានេះ ទៅមន្ត្រីរដ្ឋបាលព្រៃឈើនិងសហគមន៍ឲ្យទប់ស្កាត់ដែរខ្ញុំមានវិធានការខ្ញុំមានប្រើកម្លាំងចម្រុះទៅប្រហែល
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលនិងរាយការណ៍ទៅអាជ្ញាធរមូលដ្ឋានពីការបំផ្លាញធនធានធម្មជាតិក៏ប៉ុន្តែបើគាត់រងការគំរាមកំហែងពីអាជ្ញាធរនិងនគរបាលដោយសារតែការពារព្រៃឈើគឺជាទង្វើរំលោភច្បាប់ផងនិងរំលោភសិទ្ធិមនុស្សផង លោកបញ្ជាក់ថាពលរដ្ឋគ្រប់រូបមានកាតព្វកិច្ចការពារធនធានធម្មជាតិដែលជាសម្បត្តិរបស់រដ្ឋហើយត្រូវបានគេដកសិទ្ធិគឺជាការរំលោភសិទ្ធិពលរដ្ឋនិងរំលោភលើរដ្ឋធម្មនុញ្ញលោកសង្កត់ធ្ងន់ថាប្រសិនបើពលរដ្ឋរាយការណ៍បទល្មើសឧក្រិដ្ឋហើយត្រូវបានគេគម្រាមកំហែងផ្អែកតាមច្បាប់អ្នកដែលគម្រាមកំហែងនោះត្រូវជាប់ទោសប្រមទណ្ឌ ហើយលោកអង្គបាយទៅដើម្បីប្រិតមេដៃគាត់ថាតាក់ខ្វះមកអត់គ្រប់3ពាន់លោកអង្គបាយត្រូវតែទូហុកទៅឬមានទូយ៉ាងម៉េចហ្នឹងគឺជារឿងមួយដែលបាត់ព្រៃឈើគេដែលចែកថាទនកាត់3ពាន់ទៅមានទូនេះបាទមានន័យថាតាមហិច្ចតានឹងក៏តែមានទូដែរអញ្ចឹងក្នុងនាមគាត់ជាអាជ្ញាធរដែនដីមូលដ្ឋានមានដីឃុំមេកបហ្នឹងគាត់ទៅទូហុកទៅចំពោះបុកច្រើនហើយច្បាប់ប្រមទានមេត្រា 629 ទៅ239 រដ្ឋធម្មនុញ្ញមាត្រា 35ចែងថាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌របស់ប្រទេសជាតិសក្តិស្នាទាំងឡាយរបស់ពលរដ្ឋត្រូវបានទទួលការពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែងបាទលោកអ្នកស្ដាប់ជាទីមេត្រី ប្រជានេសាទនៅឃុំមានស្រុកព្រៃឈរខេត្តកំពង់ចាមបារម្ភពីទិន្នផលត្រីនិងអាចកាន់តែថយចុះបន្ថែមទៀតប្រសិនបើអាជ្ញាធរពាក់ព័ន្ធនៅតែបន្តឲ្យមានបទល្មើសកើតមានឡើងការបារម្ភនេះដោយសារតែពលរដ្ឋមើលឃើញថាបទល្មើសនេសាទខុសច្បាប់មានដូចជាឆក់ត្រជាក់អូសអួននិងលូស្បៃមុងនៅតែកើតមានឡើងដោយគ្មានការទប់ស្កាត់ពីអាជ្ញាធរប្រធានសហគមន៍នេសាទនៅឃុំមានបញ្ជាក់ថាបទល្មើសនេសាទ ពិតជាកើតមានឡើងប្រកាសមែនសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសោតសុខប្រាថ្នាជុំវិញព័ត៌មាននេះប្រជាពលរដ្ឋនៅឃុំមានស្នើឲ្យមន្ត្រីជំនាញឬអាជ្ញាធរពាក់ព័ន្ធជួយចាត់វិធានការលើករណីបទល្មើសនេសាទនៅតំបន់បឹងធំដើម្បីធានាដល់ការរក្សាពូជត្រីឲ្យនៅគង់វង្សដល់មនុស្សជំនាន់ក្រោយបន្ថែមពីនេះដើម្បីផ្ដល់ភាពងាយស្រួលដល់ប្រជាពលរដ្ឋដែលរករបរនេសាទដោយប្រើប្រាស់ឧបករណ៍ស្របច្បាប់និងជាលក្ខណៈគ្រួស
ដែលមានការបំផ្លាញដោយអាជ្ញាធរធម្មតាលូស្បៃមុងរាប់រយម៉ែត្រជាដើមបន្តកើតមាននៅតំបន់បឹងធំដដែលលោកបន្តថាអាជ្ញាធរឬមន្ត្រីជំនាញមានវិធានការខ្លះដែរប៉ុន្តែពុំមានប្រសិទ្ធភាពឡើយ អនាគតទៅនឹងគឺគ្មានទេកូនចៅយើងគឺមិនដឹងថាមានត្រីអ្វីត្រីអ្វីបើវាឆក់តិចយ៉ាងនេះហើយបើដាក់តែយ៉ាងនេះហើយនោះគឺមិនអាចមានត្រីអ្វីដែលតពូជតពងតតកោតក្រោយទេអញ្ចឹងជួយក៏ដូចជាសំណពរដល់សម្ដេចនាយកក៏បានជួយអន្តរាគមន៍ជាបន្តអន្តរាគមន៍ឲ្យស្រីស្រីអញ្ចឹងពេកបឹងធំជាបឹងមួយដែលមានប្រវែងទទឹងប្រមាណ4គីឡូម៉ែត្រនិងបណ្ដោយប្រមាណ8គីឡូម៉ែត្រ ជាប់ស្រុកចំនួន3នៅក្នុងខេត្តកំពង់ចាមរួមមានស្រុកកងមាសស្រុកកំពង់សៀមនិងស្រុកព្រៃឈរបឹងនេះគឺជាផ្នែកមួយសម្រាប់ជួយសម្រួលដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរាប់រយគ្រួសារដែលរស់អាស្រ័យទៅលើមុខរបរនេសាទប្រធានសហគមន៍នេសាទសាមគ្គីឃុំមានលោកមុនឆៃលៀងមានប្រសាសន៍ថាបទល្មើសនេសាទលូស្បៃមុងគឺពិតជាកើតឡើងប្រកបមែនចំណែកអួនមានមួយវងប៉ុន្តែឆក់ត្រចៀកគឺមិនទាន់ឃើញមានទេពីព្រោះទឹកបឹងនៅជ
ដែលធ្វើឲ្យមានសេរីភាពវិញលោកអ្នកនាងជាទីមេត្រីតិន្នន័យរបស់អង្គការណាហ្សានៅសហរដ្ឋអាមេរិកដែលជំនាញខាងផ្នែកលំហអាកាសបានបកស្រាយថាផ្លែទិន្នផលត្រីនឹងអាចថយចុះប្រសិនបើបទល្មើសនេសាទនៅតែកើតមានឡើងបន្តទៀតនោះ ដែលរដូវទៅកងកងក៏នឹងសហការជាមួយយើងមួយសហគមន៍ជាមួយអាញាធរដែនដីជាមួយខាងសមត្ថកិច្ចគ្រប់ផលហ្នឹងក៏បានសហការជាមួយនឹងគឺដើម្បីបន្តសារតែពេលរដូវបានសារនេះក៏មិនចូលរួមជាមួយយើងទេប្រធានសហគមន៍នេសាទរុកនេះនឹងបន្តចុះបង្ក្រាបបន្ថែមទៀតប្រសិនបើមានកិច្ចសហការជាមួយអាញាធរឬមន្ត្រីជំនាញ ប៉ុន្តែលោកថាខាងសហគមន៍ជួបប្រទះបញ្ហាប្រឈមមួយចំនួនពីព្រោះមិនមានសិទ្ធិអំណាចចុះបង្ក្រាបដោយផ្ទាល់បានទេគឺបានត្រឹមតែរាយការណ៍ទៅមន្ត្រីជំនាញឬអាញាធរប៉ុណ្ណោះតែតងបញ្ហានេះនីខានរដ្ឋបាលជលផលខេត្តកំពង់ចាមលោកអ៊ុកណរិនមានប្រសាសន៍ថាបទល្មើសនេសាទនៅតំបន់បឹងធំខាងមន្ត្រីជំនាញតែងតែបង្ក្រាបជាហូហែព្រមទាំងផ្សព្វផ្សាយអប់រំដល់ប្រជាពលរដ្ឋទាំងឡាយដែលរករបរខុសច្បាប់ឲ្យពួកគាត់ត្
hay ôn trò chạc cư mình miên tế bằng tay miên cả rồi này ô ôn thò mà đà. Bọn nó thọc xáy chú nó chìa về xa là hay tí tí hay nên bọn nó chọc đây là bọn nó mương chạy xa đây này nó lại tí tăng nó mương nông ra.
មន្ត្រីជំនាញនៅដែនបញ្ជាក់ថានៅឆ្នាំ2016អាជ្ញាធរខេត្តកំពង់ចាមបានក្រាបបលមនិសាទបានចិត4000ករណីបន្ថែមពីនេះមន្ត្រីជំនាញបានបញ្ជូនជនសង្ស័យទៅតុលាការចំនួន4ករណីដែលមានមនុស្សចំនួន4នាក់របស់នឹងបំផ្លាញលូស្បៃមុងជាង2000ម៉ាន់ហើយរបាំងស្បៃមុងមានប្រវែងជាង7ម៉ឺនម៉ែត្រទៀតផង ច្បាប់ជលផលឆ្នាំ2006មានត្រាការ 95 ចែងថាត្រូវផ្ដន់ទាទោសបលល្មើសជលផលថ្នាក់ទី1ដាក់ពន្ធនាគារពី3ឆ្នាំទៅ5ឆ្នាំនិងរឹបអូសយកវត្ថុតាងទាំងអស់ដាក់ជាសម្បត្តិរដ្ឋឬបំផ្លាញចោលបលល្មើសទាំងនោះរួមមាននេសាទដោយឧបករណ៍ឆក់គ្រឿងផ្ទុះនិងសារធាតុពុលគ្រប់ប្រភេទនៅក្នុងដែននេសាទនេសាទដោយឧបករណ៍ទំនើបឬឧបករណ៍ដែលបង្កើតឡើងថ្មីឬរបៀបនេសាទបែបថ្មីដែលនាំមកនូវការបំផ្លាញធនធានមច្ឆាជាតិឬ
ជាទីមេត្រីរីឯនៅខេត្តមណ្ឌលគិរីមន្ត្រីក្រមប្រឹក្សាឃុំពូជ្រីស្រុកពេជ្រដាអំពាវនាវសុំឲ្យចៅក្រមសាលាដំបងខេត្តមណ្ឌលគិរីស៊ើបអង្កេតផ្ដាល់យុតិធធម៌ដល់ពលរដ្ឋដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្នុងបទចោទថាធ្វើអាជីវកម្មរ៉ែមាសខុសច្បាប់ ចំណែកមន្ត្រីជំនាញអះអាងថាមានសាក្សីនិងភស្តុតាងពាក់ព័ន្ធនឹងរឿងនេះដែលអាចបញ្ជាក់បានថាប្រជាពលរដ្ឋពិតជាធ្វើអាជីវកម្មរ៉ែមាសខុសច្បាប់នៅតំបន់ហាមឃាត់នោះមែនលោករដ្ឋាភិបាលរាយការណ៍ជំវិញព័ត៌មាននេះការអំពាវនាវនេះធ្វើឡើងបុឆ្ងាយក្រោយពេលចៅក្រមសាលាដំបងខេត្តមណ្ឌលគិរីសម្រេចឃុំខ្លួនស្ត្រីពីរនាក់ពីបទធ្វើអាជីវកម្មរ៉ែមាសគ្មានការអនុញ្ញាត ស្រុកពេជ្រដាត្រូវបានចែកក្រមសម្រាប់ឃុំខ្លួនម្ដងសិននៅពន្ធនាគារខេត្តកាលពីថ្ងៃទី10ខែមករាជំទប់ទី1ឃុំពូជ្រីលោកអ៊ីតកៃបញ្ជាក់នៅថ្ងៃទី16ខែមករាថាស្ត្រីទាំងពីរនាក់នេះមិនមានចេតនាធ្វើអាជីវកម្មរ៉ែមាសអ្វីទេពីព្រោះស្ត្រីម្នាក់ជាម្ចាស់គ្រឿងចាក់និងម្នាក់ទៀតជាប្រជាពលរដ្ឋដែលជួលគ្រឿងចាក់មកកែស្រះសម្រាប់យកទឹកប្រើប្រាស់ក៏ប៉ុន្តែដោយសារតែតំបន់នោះមានរ៉ែមាសពេលគ្រឿង
ប្រជាពលរដ្ឋយល់ដឹងបញ្ហានេះទេប៉ុន្តែបានដាក់កងកម្លាំងរាប់រយនាក់ចូលបង្ក្រាបនិងចាប់ខ្លួនស្ត្រីទាំងពីរនាក់មុនពេលអាជ្ញាធរមូលដ្ឋានទៅដល់កន្លែងកើតហេតុប្រកាសមកច្រើនស្រាប់តែបើនឹងសំណាងវិជាប្រដ្ឋឲ្យមានភូមិអីចឹងក៏គាត់សនំពកក៏តាហេតុអីបានខាងអាជ្ញាធរដែលស្ដីហ្នឹងទីហ្នឹងមិនបានចប់ខ្សែដល់ពួកគាត់ ប្រជាពលរដ្ឋភូមិមន្ត្រងសាមគ្គីមានជ័យឲ្យដឹងថាការពីថ្ងៃទី7ខែមករាស្ម័ត្រកិច្ចចម្រុះប្រមាណ100នាក់ប្រដាប់ដោយអាវុធបានបើករយន្តច្រើនគ្រឿងចូលមកដល់វត្តក្នុងភូមិហើយចាប់ខ្លួនស្ត្រីពីរនាក់ក្រោមមួយថ្ងៃដែលក្រុមស្ម័ត្រកិច្ចកងរាជអាវុធហត្ថចម្រុះខេត្តប្រជេះនិងអាវុធហត្ថផ្ទៃប្រទេសបានរឹបអូសគ្រឿងចាក់កាយដីពីគ្រឿងដែលកំពុងកែស្រះរបស់ប្រជាពលរដ្ឋ ម្ចាស់គ្រឿងចាក់ជាប្តីស្ត្រីចប់ចោតគឺលោកសុនសុផាន់បញ្ជាក់ថាប្រជាពលរដ្ឋ30គ្រួសារបានជួលគ្រឿងចាក់របស់លោកមកជីច្រាស់ក៏ប៉ុន្តែស្ម័គ្រកិច្ចបានចាប់ភរិយាលោកដោយចោតប្រកាន់ធ្វើអាជីវកម្មរាយខុសច្បាប់លោកអំពីងនាងឲ្យរកយុត្តិធម៌ជូនប្រជាពលរដ្ឋសំណូមពរឲ្យរាជរដ្ឋាភិបាលជួយដោះលែងមនុស្សដែលគាត់ជាប្រជាពលរដ្ឋដែលមិនដឹងអី ទៅចុងកាត់មាត់ញោកពធុងពធុយដៃឲ្យគាត់បន្តិចដើម្បីឲ្យគាត់រួចលែងពីទោសរបស់វិញណាប្រធានមន្ត្រីរាយនឹងធម្មពលខេត្តមណ្ឌលគិរីលោកសានដរិទ្ធឲ្យដឹងថាគ្រឿងចាក់កាយដីនោះធ្វើសកម្មភាពកាយរណ្ដៅធំធំយករ៉ែប្រមាណ3ខែកន្លងទៅនេះរួមជាមួយប្រើប្រាស់រំសេវផ្ទុះទៀតផងលោកថាមិនមានចេតនាចាប់ប្រជាពលរដ្ឋទេក៏ប៉ុន្តែក្រុមសម្ដេចអនុវត្តវិធានការនេះដើម្បីស្វែងរកមេខ្លោងឲ្យទទួលខុសត្រូវដើម្បី
ចតតងបញ្ហានេះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តមណ្ឌលគិរីលោកសុករដ្ឋាក៏សម្គាល់ថាតំបន់កើតមានទំនាស់គឺជាតំបន់មានរ៉ែហើយប្រជាពលរដ្ឋនៅតំបន់នោះមួយផ្នែកជាចំណាក់ស្រុកមកជីករ៉ែមានជាមុខរបរលោកថាចៃក្រមសាលាដំបងកំពុងសឹកបង្កើតករណីនេះហេតុនេះភាគីពាក់ព័ន្ធត្រូវហ៊ានទទួលខុសត្រូវចំពោះមុខច្បាប់គាត់នឹងត្រូវបង្ហាញនៅសាយកម្មណាមួយដល់ត្រឹមត្រូវទៅដល់តុលាការទៅអាចធ្វើយើងក៏កំពុងតាម
ប្រជាពលរដ្ឋបានលើកគ្នាមកតវ៉ាខណៈក្រុមសមត្ថកិច្ចចាប់យកគ្រឿងចាក់និងចាប់ខ្លួនសត្វស្រីពីរនាក់សមត្ថកិច្ចអះអាងថាប្រជាពលរដ្ឋប្រើប្រាស់ដបសាំងគប់មកលើសមត្ថកិច្ចក៏ប៉ុន្តែមិនមានគ្រោះថ្នាក់នរណានោះទេខ្ញុំ
รัฐาวิสาลอาซีเซรีริกาพิคาตรัตนกิรีบานลุนเนียงจิติเมตรัยลุนเนียงเติบบานสตับปอดเมียนประจำทั้งไงระบบวิทยุอาซีเซรีได้เรียกจำจูนโดยขยมบาทมูนาเรตปีรัฐในวอชิงตันสหรัฐอเมริกจีบันต่อติดเตี้ยนี้สมัจจุลุนเนียงรองจำสตับสกดายริกาเซิงเตี้ยในการปฏิบัติสายระบบยืงเนียเปิลบันไตเตี้ยนี้บาดในขนมกาบสายบรรทออติดเตี้ยนี้ยังขยมมีนบัดวิพีปีมูลหัดได้ขณะปะการนำนักบรรทออบัดบังสำเร็จแล้วเตอร์ขณะปะประชังหอยในจงกรอยในการปฏิบัติสายคือปอร์มินบรรจบโซบรรเจอลูกนันเนียงสะดับกาบสายระบบยังขยมได้มีนชีบรรทออติดเตี้ยโดยต่อเติมบัดวิพีลูกนันเนียงจิตติเมตรัยถนัดดักน้อมขณะปะประชีจนกัมพูชีหากมีการพยายามอาคลังบรรทบปีอาสนะสภีระบอกล้วนบัดบองยางกลมหกเตอร์ขณะปะสังกูเชียดในขนมกาบชนาชนำปีป้อนดอกใบสำเร็จความตรอปีโปรดหมอกเลิกขณะปะการอำนาจมวยนี้อาจหนึ่งเคล็ดโจทแทนเตี้ยในขนมกาบชนาในเป้กังหมกหอยมูลหัดในกาบรรทบเคล็ดโจนู่อาจบรรดาหมอกปีตุงเวอร์หนึ่งโกนโยบายระบอกปะการอำนาจล้วนไอตาขณะปะประชีจนกัมพูชีเพื่อไว้คละแต่อาน้อมไปบรรทออบัดบองกาความตรอปีปรอดหนุ่มหลกชีวิตาเมียนบัดวิพีมวยจุ่มไว้เรื่องนี้ประวัติศาสตร์เลือดปิภพลูกบังหางทาการอำนาจการแต่ยุการแต่เมียนกับฮอจันกระเนปะประชาชนกัมพูชีคือชีกระเนปะการอำนาจยุยิงเกินในขนมสมัยตุ่มเนิบในประวัติศาสตร์กัมพูชีการทะเลจ่อยังกุมฮกในจำนวนอาสนะสเพียในขนมกาบอชนาชนำปีปอนดับไว้คือจิตต่างบัญเจปีกาถอยจ่อประชีประยิพิบระบอกกระเนปะประชาชนกัมพูชีมูลหายจำลองมวยในการทะเลจ่อประชีประยิพิบอายบรรดาหมอกปีจรณาดาบัญจัดตึกนีระเวียงประชีประรวดเนื่องกระเนปะการอำนาจมวยนี้โปลคือเนปประชีเรียกการแต่ยลดังจรันลางจรันล่างอมปีสไรพิบสลบฉบับประบอกล้วนพเนงีรอดกันแต่ปลาอำนาจบังกราบตะลือปุกีระหดหมกดอปีนี้กระเนปะประชีจนกัมพูชีกันอำนาจจิตสายสับฉน้ำหายคืออายในเยบานทาล่างดอกสนำเต่าหายเนปดอกสนำกันแต่กระเลี้ยงสำอาดกันแต่ปีบาสนำในกรุสานิยมปะปุนิยมนั่งสนำในตอนอภิบหรือสนำวัปทวะไอจุยไออันจุยไอกันแต่ริกระหลากได้คือดาวซาสนำกระแตงอ่อนนิฮาวิบรรดาเอากัมพูชีมีวิบัติรำไรมวยจำนวนมันอาจดอสลายเจ๋งขนมนุ่มมีนวินิสกรรมทนทิ้นทอมจีดตุ่มหนวดใดทลีประป้วนยุติทวามันไอกระเรียกการรวมรวมสติมนุษย์อำเภอปุกระลวยเจดามตัวจีอย่างนะกระเนปะการอำนาจใต้แต่จานเจ้าหรือเลือกหัดพอลดอซาจุปัวกาจอดประการเตียงอมบาลมานีการมันตัวสกอร์กาปดประให้จีมันบานช่วยดอกระเนปะการอำนาจดูตีจำนายจรันปวดรถมาวิ่งปีมวยทั้งไงเติมมวยทั้งไงปีมวยอันนัดเติมมวยอันนัดปัวเกี่ยการแต่เมียนกายโยดังจรันลางจรันหลังอมปีเสด็จไรพิบนั่งกะไรกายระบอกล้วนได้เมียนใจขนมรัฐธรรมนุนการริจมรานอย่างเลื่อนในปัจจัยวิทยาภายในบรรดาสังคมได้อายเมื่อเคยนั่งใจจ่ายหายกาได้การลางจุ่มวยปิดภพโลกเพลียมๆนู้วิจิจุ่มนวยมวยจุ่มรวยออยปวดกัมพูชีคล้ายเต่าจีนเนี่ยตามคลอมเมื่อหายกาหนึ่งวิ่งทำลายสถานการณ์สกปรกระบอกล้วนดาวกลุ่นไอนกเปลือกเนี่ยปะนโยบายมวยมีนออกกะดักนวลประเทศมาดองหายมาดองเตี้ยปนใต้มันยกออกกะมีนู้หมกเถื่อกำนายตุ่มรงเอาจีดรงเรืองตามชันเตะเรียมาจัดชนาวไอหนึ่งเหนื่อยหน่ายหายเงียบตึกประดอออกกะเอากระเนี่ยปะเซ็งในเยรูมนเปกันเนปะการอำนาจประเพณกับหอกการแต่จราอ้นเอาก้าในใจจำเนียรบอกกันเนปะประชังกันแต่มีนจราอ้ได้ก็ตรำกรอยกาบอชนาชนำปีปอนดับใบสกามพิบมันมีนประเจียไพรหรืออำเภอคลาเหมือนสลบฉบับติดผองนุบงกอลางดอยรัฐปิบาลดับนวมดอยกันเนปะประชีจนกัมพูชีมีนจราการในจิตรู้ๆการในโลกนิยุรัฐมนตรีฮุนไซน์เอาไอกระโดปิเซจงชนำดอลอังกฤษปีเนรบอลลูในช่วงชั่นนำปีปอนด์ดับประมุ่ยลูกนิจุรัฐมนตรีฮุนไซน์บานลำลางบนสะดอลอังกฤษปีเนี่ยระบอลโลกคือชั่วสดวันนี้หนึ่งชั่วมาหื้นบรรทออปีปุ่กเกจังปีปอนธนีเกียหนึ่งกำปงทัดกรอมกาพิจุตุระบอตุลากาเนี่ยตั้งปีจวบตุปีปรุษธนีเวดำนาเรียปะประชังลูกย่อยจำรันหนึ่งลูกกงสะเพียงการดำลางธนะดอจุนละเมิดฉบับตรอสาธารณจุนเกาตุท่าจีอำเภอโคสละทวพองหนึ่งโคฉบับพองกำหังจิตรานบรรจงตามเฟซบุ๊กจัดตุกตรงเวอร์นี้ประตูปิดชันเตียเรีย
នឹងផ្កើចិត្តជន់រងគ្រោះដែលមិនទាន់ទទួលបានយុតិធធម៌ពេញលេញនៅឡើយព្រឹត្តិការណ៍បាញ់សម្លាប់លោកបណ្ឌិតកែមលីអ្នកវិភាគបញ្ហាសង្គមដ៏មានប្រជាប្រិយកាលពីខែកក្កដាឆ្នាំ2016ក៏អាចជាឥទ្ធិពលអាក្រក់ដល់គណៈបកកណ្ដាលអំណាចដែរទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ទទួលស្គាល់ដូចនេះកាន់តែមិនអំណោយផលនោះគឺការលាក់លៀមព័ត៌មាននៅក្រោយឃាតកម្ម ដោយជាកាមេរ៉ាសវត្ថិភាពដែលបង្ហាញសកម្មភាពធ្វើឃាតលោកបណ្ឌិតកែមលីនិងការមិនពន្យល់អំពីអត្តសញ្ញាណជនជាប់ចោទជួបសម្លាប់ជាដើមព្រឹត្តិការណ៍មួយទៀតដែលមិនធ្លាប់មានគឺអង្គភាពប្រឆាំងអំពើពុករលួយចេញមុខចាប់ខ្លួនអ្នកការពារសិទ្ធិមនុស្សនៃសមាគមអេតហុកចោទប្រកាន់ពីបទសោកប៉ាន់សាក់សីករណីអ្នកនាងខុមចន្ទរាទីក្នុងទឹកប្រាក់ជាង200ដុល្លារនោះ ត្រូវគេមើលឃើញថាជាចេតនាគំរាមកំហែងបំផាក់ស្មារតីក្រុមសង្គមស៊ីវិលដែលតែងរិះគន់រដ្ឋាភិបាលអាចនិយាយបានថារដ្ឋាភិបាលសម្រេចបានតាមបំណងរបស់ខ្លួនពីព្រោះការចាប់ខ្លួនមន្ត្រីសិទ្ធិមនុស្សទាំង4រូបនោះបានបង្ខំឲ្យប្រធានសមាគមសិទ្ធិមនុស្សមួយនេះកិច្ចខ្លួនទៅក្រៅប្រទេសប៉ុន្តែជាថ្នូរនឹងជោគជ័យចំពោះមុខនេះគណៈបកប្រជាជនកម្ពុជាអាចនឹងបាត់បង់សិលឹកឆ្នោតគ្រប់គ្រងថែមទៀតក្នុងពេលបោះឆ្នោត
ទំនាស់ដីធ្លីនៅទូទាំងប្រទេសនៅតែជាវិបត្តិដ៏ធំមួយដែលថាត់ក្រុមការទទួលខុសត្រូវរបស់គណៈបកប្រជាជនកម្ពុជាវិវាទដីធ្លីរ៉ាំរ៉ៃជាឥទ្ធិពលអាក្រក់ដល់សិលឹកឆ្នោតបកកណ្ដាលអំណាចកាន់តែធ្ងន់ធ្ងរនោះគឺការចិញ្ចឹមទុកបញ្ហាមិនព្រមដោះស្រាយដោយយុតិធធម៌និងស្របច្បាប់ឧទាហរណ៍វិវាទដីធ្លីរ៉ាំរ៉ៃនៅតំបន់បុរីកេឡានិងបឹងកក់ក្បែរច្រមុះរដ្ឋាភិបាល ទុកអូបន្លាយរាប់ឆ្នាំឆ្លងពីអភិបាលក្រុងមួយចូលអភិបាលក្រុងមួយការចិញ្ចឹមទុកបញ្ហាឬដោះស្រាយយឺតយ៉ាវជំរុញឲ្យមានបាតុកម្មតវ៉ាស្ទើររៀងរាល់ថ្ងៃបណ្ដាលឲ្យគណៈបកកណ្ដាលអំណាចស្អុយឈ្មោះកាន់តែខ្លាំងឡើងតំណាងដីធ្លីនៅបរិយាកាសគឺបង្កឡើងដោយអ្នកស្រីស៊ុយសុផានប្រធានក្រុមហ៊ុនផានអ៊ីម៉ិចខុបខិតជាមួយលោកកាប់យុតិមាអតីតអភិបាលក្រុងភ្នំពេញ ដែលមានការគ្រប់គ្រងពីនាយករដ្ឋមន្ត្រីក្នុងការបំពេញកិច្ចសន្យាសាងសង់អាគារពីរខ្នងជូនពលរដ្ឋបរិយាកាសឡាសិទ្ធប្រមូលផ្ដុំនិងសិទ្ធិសម្ដែងមតិនៅតាមទីធ្លាសាធារណៈបានធ្លាក់ចុះយ៉ាងគំហុកនៅក្រោយមហាបាតកម្មប្រឆាំងលទ្ធផលបោះឆ្នោតឆ្នាំ2013អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកសូរិយាសុបេឌីបានហៅការបង្ក្រាបរបស់រដ្ឋាភិបាលដោយបាញ់សម្លាប់កម្មករត
ដែលបានចាប់ខ្លួនជាង20នាក់នៅថ្ងៃទី2ទី3ខែមករាឆ្នាំ2014ថាជាការបង្ក្រាបខុសច្បាប់មិនចាំបាច់និងមិនសមមាត្របន្ទាប់ពីនោះមកសេរីភាពបញ្ចេញមតិត្រូវបានរឹតបន្តឹងនិងបង្ក្រាបការតែមិនមានប្រជាប្រិយឬអាចខុសច្បាប់ទៀតផងនោះគឺការប្រើប្រាស់កម្លាំងសន្តិសុខខណ្ឌ ដែលគ្មានឈ្មោះក្នុងក្របខ័ណ្ឌរដ្ឋឬគ្មានការហ្វឹកហាត់ប្រកបដោយការទទួលខុសត្រូវបង្ក្រាបបាតុករមូលហេតុធំមួយទៀតដែលអាចឲ្យគណៈបកប្រជាជនកម្ពុជាបន្តបាត់បង់សម្លេងគ្រប់គ្រងពីមហាជននោះគឺការមិនធ្វើកំណែទម្រង់តុលាការឲ្យឯករាជ្យសម្រាប់គណៈបកកាន់អំណាចការដែលអាចប្រើឥទ្ធិពលនយោបាយរបស់ខ្លួនគ្រប់សង្កត់លើតុលាការមិនឲ្យមានឯករាជ្យពេញបរិបូរណ៍នេះ គឺជាអាវុធដ៏មុតស្រួចសម្រាប់បង្ក្រាបបកប្រឆាំងនិងសង្គមស៊ីវិលដែលតែងរិះគន់ចំណុចអសកម្មរបស់រដ្ឋាភិបាលក៏ប៉ុន្តែតម្លៃដែលត្រូវលះបង់នោះគឺគណៈបកប្រជាជនកម្ពុជាអាចនឹងនៅតែបាត់បង់សញ្ញាតគ្រប់គ្រងពីមហាជនដរាបណាពួកគេនៅតែមើលឃើញថាតុលាការមានស្តង់ដារពីរឬលំអៀងទៅបម្រើបុព្វហេតុនយោបាយមិនខុសគ្នាពីតុលាការប៉ុន្មានទេ រដ្ឋសភាក៏ថាត់ក្រមឥទ្ធិពលរបស់រដ្ឋាភិបាលដែរឆោឱកាសដំណើររៀបបាក់សង្គ្រោះជាតិធ្វើពហិការតវ៉ាលទ្ធផលបោះឆ្នោតមិនចូលប្រជុំសភាក្រោយការបោះឆ្នោតឆ្នាំ2013ដំណើររៀបបាក់កាន់អំណាចបានអនុម័តច្បាប់ចំនួន3ទាក់ទងនឹងវិស័យយុតិធធម៌គឺច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃអង្គការតុលាការច្បាប់ស្តីពីលក្ខន្តិកៈចៅក្រមនិងប្រិយអញ្ញា និងច្បាប់ស្តីពីវិសោធនកម្មច្បាប់ឧត្តមក្រមប្រឹក្សានៃអង្គចៅក្រមសង្គមស៊ីវិលរួមទាំងអតីតបេសកជនពិសេសរបស់អង្គការសហប្រជាជាតិលោកសូរិយាសុបេឌីរិះគន់ថាស្មារតីនៃច្បាប់ទាំង3បានទាញយកអំណាចមួយចំនួនពីតុលាការឲ្យទៅរដ្ឋមន្ត្រីក្រសួងយុតិធធម៌ធ្វើឲ្យប៉ះពាល់ដល់ឯករាជ្យភាពរបស់តុលាការបន្តមកទៀត
រដ្ឋសភាក៏បានអនុម័តច្បាប់និងធ្វើវិសោធនកម្មច្បាប់សំខាន់មួយចំនួនទៀតដែលសង្គមស៊ីវិលជាតិនិងអន្តរជាតិរិះគន់ថាធ្វើឲ្យលំហសេរីភាពសំដាយមតិរួមតូចប៉ះពាល់រដ្ឋធម្មនុញ្ញនិងគោលការណ៍សកលនៃសង្គមប្រជាធិបតេយ្យច្បាប់ទាំងនោះរួមមានច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលរដ្ឋបတ်សកម្មភាពសង្គមស៊ីវិលច្បាប់ស្តីពីគណៈបកនយោបាយ ដែលអនុញ្ញាតឲ្យកងប្រដាប់អាវុធនិងមន្ត្រីតុលាការចូលរួមឃោសនាឲ្យគណៈបកនយោបាយដែលអាចជាការគំរាមកំហែងដល់អ្នកបោះឆ្នោតនិងបកប្រឆាំងច្បាប់បោះឆ្នោតតំណាងរាស្ត្រនិងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរដ្ឋបတ်គៀបសង្កត់ដល់ការបញ្ចេញសារនយោបាយក្នុងអំឡុងពេលបោះឆ្នោតដែលធានាដោយរដ្ឋធម្មនុញ្ញ ដោយដាក់ទោសប្រមទ័នចំពោះតំណាងអង្គការក្រៅរដ្ឋាភិបាលណាដែលនិយាយប្រមាថដល់អ្នកនយោបាយក្នុងអំឡុងពេលបោះឆ្នោតច្បាប់សំខាន់មួយទៀតដែលបានអនុម័តហើយគឺច្បាប់ស្តីពីសហជីពដែលក្រុមសហជីពយល់ថាមានការរឹតបន្តឹងសេរីភាពរបស់កម្មករក្នុងការធ្វើកោតកម្មនិងបាតុកម្មទោះជាយ៉ាងណាអ្នកឃ្លាំមើលស្ថានភាពកម្ពុជាសង្កេតឃើញថា រដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាហាក់លែងខ្វាយខ្វល់អំពីការរិះគន់ទៀតហើយឧទាហរណ៍គណៈប្រជាពលរដ្ឋខ្មែរទូទៅនិងសហគមន៍អន្តរជាតិថ្កោលទោសចំពោះអំពើប្រួតគ្នាវាយតំណាងរាស្ត្របកប្រឆាំងដែលមិនទាន់ទទួលបានយុត្តិធម៌ពេញលេញផងនោះស្រាប់តែមានការដំឡើងសាក់ដល់ជនដៃដល់ការធ្វើបែបនេះត្រូវគេមើលឃើញថាជាការលើកតម្កើងអំពើហិង្សាការមិនទទួលស្គាល់ការពិត អាចជាការប្រថុយប្រឋានមួយរបស់គណៈបកកណ្ដាលអំណាចក្នុងការបាត់បង់សញ្ញាបត្រឆ្នោតថែមទៀតនៅពេលបោះឆ្នោតខាងមុខក្នុងសម័យសង្គម Facebook រឿងរំលោភច្បាប់និងការរំលោភសិទ្ធិមនុស្សប្រហែលជាអាចលាក់បាំងបានតិចតួចណាស់ទោះជាអ្នករំលោភនោះជាបកប្រឆាំងក្តីឬបកកណ្ដាលអំណាចក្តីប្រសិនបើគណៈបកកណ្ដាលអំណាចប្រព្រឹត្តកំហុសកាន់តែច្រើនអំណោយផលដល់គណៈបកប្រឆាំងកាន់តែមានច្រើនដែរក្នុងបរិបទនេះ ប៉ប្រឆាំងស្ទើរតែមិនចាំបាច់ប្រឹងឃោសនាខ្លាំងទេចាំតែស៊ីពេលប៉កកណ្ដាលអំណាចក៏អាចកើនចំនួនអាសនៈដែរខ្ញុំជីវិតាអាស៊ីសេរីភ្នំពេញ លោកអ្នកនាងជាទីមេត្រីអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីគោរពវិជាជីវៈខ្ជាប់ខ្ជួនប្រសិនបើលោកអ្នកនាងសង្ស័យលើជនណាម្នាក់ដែលអះអាងថាជាអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីលោកអ្នកនាងអាចសូមពិនិត្យមើលប័ណ្ណសម្គាល់ខ្លួនរបស់គាត់ដែលផ្ដល់ដោយវិទ្យុអាស៊ីសេរីឬទូរស័ព្ទមកកាន់លេខ 012-611-611 ដើម្បីបញ្ជាក់បន្ថែមបាទសូមអរគុណ បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតែស្ដាប់ព័ត៌មានរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកជាបន្តទៅទីនេះខ្ញុំបាទមុនរ៉េតសូមជូនព័ត៌មានបញ្ចប់សកម្មជននិងមន្ត្រីគណៈបកប្រឆាំងដល់ 7 នាក់ដែលកំពុងតែជួបឃុំនៅក្នុងពន្ធនាគារព្រៃសរបានស្នើឲ្យមេដឹកនាំរក្សាជំហរក្នុងពេលជួបសន្ទនាជាមួយបកកណ្ដាលអំណាចដោយត្រូវតម្កល់ផលប្រយោជន៍ជាតិជាធំពួកគេអះអាងថាស៊ូទ្រាំរស់នៅក្នុងពន្ធនាគារបន្តទៅទៀតប្រសិនបើការចរចាក្នុងពេលខាងមុខនេះស្ថិតក្រោមសម្ពាធនយោបាយឬមានហេតុផលអ្វីផ្សេងដែលនាំឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាតិជាថ្នូរអាចឲ្យពួកគេបានលើក្រៅឃុំ ក្រុមបច្ចេកទេសទូរទស្សន៍ព្រះអាទិត្យដែលរៀបចំឡើងដោយគណៈបកសង្គ្រោះជាតិកំពុងរត់ឯកសារដំឡើងអង្តែនផ្សាយទូរទស្សន៍នេះនៅទីតាំងថ្មីមួយទៀតក្នុងរាជធានីភ្នំពេញក្រោយពីអភិបាលខេត្តកណ្ដាលមិនអនុញ្ញាតឲ្យដំឡើងអង្តែននៅក្នុងក្រុងតាខ្មៅកាលពីឆ្នាំ 2016លើកឡើងថាបើសិនជារដ្ឋាភិបាលពិតជាមិនរៀបរៀងដំណើរការដំឡើងទូរទស្សន៍នេះទេនឹងមិនមានបញ្ហាអ្វីទេព្រោះថាគណៈបកទាំងពីរបានព្រមព្រៀងគ្នារួចទៅហើយអំពីគ្រោងការបង្កើតទូរទស្សន៍ព្រះអាទិត្យរបស់គណៈបកប្រឆាំងនេះក្រុមគ្រួសារប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីអំពាវនាវឲ្យអាជ្ញាធរមានសមត្ថកិច្ចនៅក្រុងប៉ោយប៉ែតនិងតុលាការលើកលែងការចោទប្រកាន់និងដោះលែងលោកឲ្យមានសេរ
ភរិយារបស់លោកដិនពុទ្ធីគឺលោកស្រីហុំជ្រៀនបានថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃពុធទី11ខែមករាថាប្តីលោកស្រីមិនបានបើកឡានបុកលោកឈៀនពិសិដ្ឋនីរងប៉ោះប៉លីសអន្តរប្រវេសន៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតដោយការចោទប្រកាន់នោះទេហើយម្យ៉ាងទៀតប្តីលោកស្រីសពថ្ងៃកំពុងមានជំងឺក្នុងពន្ធនាគារនោះទៀតផង ការអំពាវនាវនេះស្របពេលដែលសាលាធរគ្រងនឹងបើកសវនាការលើបណ្ដឹងសុំនៅក្រៅឃុំរបស់ប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីនៅថ្ងៃទី13មករាខាងមុខលោកស្រីហុំជ្រៀនសង្ឃឹមថាតុលាការអាចនឹងដោះលែងប្តីលោកស្រីឲ្យមានសេរីភាពឡើងវិញដោយយោងលើហេតុការណ៍ជាក់ស្ដែងនិងសាកសីដែលបានឃើញហេតុការណ៍នោះផ្ទាល់ភ្នែកដែលបានចូលបំភ្លឺក្នុងតុលាការរួចហើយ អ្នកច្បាប់ជំរុញឲ្យអង្គការសង្គមស៊ីវិលយកចិត្តទុកដាក់ស្វែងរកយុត្តិធម៌សម្រាប់ស្ត្រីរកស៊ីផ្លូវភេទម្នាក់ដែលស្លាប់ដោយលង់ទឹកក្រោយពេលធ្លាក់ទឹកទន្លេសាបនៅពេលដែលក្រុមសន្តិសុខខណ្ឌដូនពេញដេញចាប់បងស្រីរបស់ស្ត្រីដែលលង់ទឹកស្លាប់លើកឡើងពីភាពមិនច្បាស់លាស់ក្នុងការដាក់ពាក្យប្តឹងករណីនេះដោយសំអាងពីកង្វះធនធាននិងមិនដឹងថាអាចរកយុត្តិធម៌បានតាមរបៀបណាស្របពេលដែលអាជ្ញាធរសន្យាផ្ដល់ជំនួ
បាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទជាតិចំណានខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា Chú Aziz Sarai phsai tam rya ra lok thiệt akak khlay, rư short wave, tam kumrat nâng kumpuh doi to tên ni. Pê prak chap pi maong pram kan lah, do maong pramuy kan lah, maong nơi Campuchia, lok nha niang ai sdap vật chú Aziz Sarai tam rya ra lok thiệt akak khlay mùi mơn mùi quán, pram bay roi, 50 kHz, maong nâng kumpuh mập hay pram mait. Pê yop chap pi maong pram pi kan lah, do maong pram bay kan lah, tam rya ra lok thiệt akak khlay, mùi mơn mùi quán, pram pi roi, 50 kHz, maong nâng kumpuh mập hay pram mait. លោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិត www.rfa.org/khmer និងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុFM មួយចំនួនដូចតទៅ វិទ្យុស្ទឹងខៀវ FM 98.70 នៅខេត្តបាត់ដំបងនិង FM 88.30 នៅខេត្តបន្ទាយមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុកំពង់ចាម FM 99.70 MHz នៅខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 8 ដល់ម៉ោង 9 វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុស្រី FM 102 MHz នៅភ្នំពេញនៅខេត្តស្វាយរៀងកំពង់ចាមនិងនៅខេត្តកំពង់ធំ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះ ដល់ម៉ោង 11 កន្លះ វិទ្យុសំបកឃ្មុំ FM 105 MHz ដែលនៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុ ក្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុ ស្ទឹងសាន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុគរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះ ដល់ម៉ោង 7 កន្លះ និងពេលយប់ចាប់ពីម៉ោង 9 កន្លះ ដល់ម៉ោង 10 កន្លះ វិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាប ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ សូម លោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer.video សូម លោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា